សាឡាដំបងខេត្តកំពង់ឆ្នាំងបានសម្រេចឃុំខ្លួនបរិមាណម្នាក់ដែលមានជំងឺសរសៃប្រសាទពីបរិមលោកមនុស្សចាស់ បរិវ័យកណ្ដាលម្នាក់ដែលនគរបាលថាមានជំងឺសរសៃប្រសាទគឺត្រូវបានសាឡាដំបងខេត្តកំពង់ឆ្នាំងសម្រេចឃុំខ្លួនម្ដងអាសន្នកាលពីថ្ងៃទី3ខែវិច្ឆិកាម្សិលមិញប្រពន្ធករណីរំលោភខ្សែផ្សំទិវៈលើស្ត្រីជរានគរបាលមូលដ្ឋានបានដឹងថាឈ្មោះជុនសនអាយុ41ឆ្នាំរស់នៅក្នុងភូមិរមៀតឃុំតាំងក្រសាំងស្រុកទឹកផុសត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី2ខែវិច្ឆិកា បន្ទាប់ពីបានធ្វើសកម្មភាពរំលោភស្ត្រីជរាវ័យ78ឆ្នាំម្នាក់ដែលត្រូវជាសាច់ញាតិកាលពីថ្ងៃទី1ខែវិច្ឆិកាប្រភពថាជនសង្ស័យជាមនុស្សប្រមឹកនិងមានជំងឺសរសៃប្រសាទប៉ុន្តែយ៉ាងណាក៏ដោយកាលពីម្សិលមិញតុលាការបានសម្រេចឃុំខ្លួនបុរសរូបនោះហើយដើម្បីរងចាំធ្វើការស៊ើបអង្កេតហើយឈានទៅការបើកសវនកម្មជំនុំជម្រះទោសនាពេលខាងមុខ